រដ្ឋសភានិកិច្ចជនជាទីគោរពបើយងតាមសេចក្តីប្រកាសពីវិមានប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនចេអ៊ីនបំពេញដំណើរទស្សនកិច្ចមកកាន់បណ្ដាប្រទេសក្នុងតំបន់អាស៊ីអាគ្នេយ៍ចំនួន3គឺប្រទេសប្រ៊ុយណេម៉ាឡេស៊ីនិងកម្ពុជានេះគឺជាដំណើរទស្សនកិច្ចក្រៅប្រទេសជាលើកដំបូងរបស់លោកសម្រាប់ឆ្នាំ2019ដែលមានរយៈពេល7ថ្ងៃចាប់ពីថ្ងៃទី10ដល់ថ្ងៃទី16ខែមីនាឆ្នាំ2019ជាបន្តសូមអញ្ជើញអរលោកអ្នកទស្សនានៅក្លឹមសារលំដាប់ នឹងដំណើរទស្សនកិច្ច3ប្រទេសរបស់ប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជេអ៊ីនដែលមានគ្លឹមសារទាំងស្រុងដោយតទៅ យោងតាមសេចក្តីប្រកាសពីវិមានប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនធៀអ៊ីនបំពេញដំណើរទស្សនកិច្ចមកកាន់បណ្តាប្រទេសដំបងអាស៊ីអាគ្នេយ៍ចំនួន3គឺប្រទេសប្រ៊ុយណេម៉ាឡេស៊ីនិងកម្ពុជាដែលជាទស្សនកិច្ចទៅក្រៅប្រទេសជាលើកដំបូងរបស់លោកសម្រាប់ឆ្នាំ2019មានរយៈពេល7ថ្ងៃចាប់ពីថ្ងៃទី10ដល់ថ្ងៃទី16ខែមីនាជាកិច្ចចាប់ផ្ដើមលោកមូននឹងទស្សនកិច្ចនៅប្រទេសប្រ៊ុយណេពីថ្ងៃទី10ដល់ថ្ងៃទី12ខែមីនាអំឡុងពេលនោះលោកប្រធានាធិបតី ប្រទេសកូរ៉េខាងត្បូងបានចូលរួមកិច្ចប្រជុំកំពូលជាមួយប្រធានចៅសូតង់ហាសាណាប៊ុលកេសហើយលោកក៏នឹងធ្វើការប្រឹក្សាយោបល់ជាមួយថ្នាក់ដឹកនាំប្រយនេផងដែរដែលបច្ចុប្បន្នមានទូនេទីជាប្រទេសសម្ប្រប់សម្ដួលទំនាក់តំណងកិច្ចសន្តិនិកាយអាស៊ាននឹងកូរ៉េដើម្បីលើកកំពស់កិច្ចសហប្រតិបត្តិការកូរ៉េនឹងអាស៊ានដោយមួយផ្នែកគឺតាមរយៈភាពជោគជ័យនៃការរៀបចំកិច្ចប្រជុំទំនាក់តំណងភាពជាដៃគូអាស៊ាននឹងសាធារណរដ្ឋកូរ៉េចាប់ពីថ្ងៃទី12ដល់ថ្ងៃទី14 មីនីតលោកមូននឹងធ្វើទស្សនកិច្ចនៅម៉ាឡេស៊ីជាទីដែលលោកនឹងត្រូវជួបពិភិសាស្ត្រជាមួយព្រះចៅសូតង់អាប់ដុលឡាសសូតង់អាមេតហ្សាសនិងនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកមហាធិយមូហាម៉េតដើម្បីពិនិត្យមើលវឌ្ឍនភាពដែលសម្រាប់បាននាពេលកន្លងមកនេះតាមរយៈចំណងកិច្ចសហប្រតិបត្តិការរវាងប្រជាធិបតេយ្យទាំងពីរនៅមុនគម្រប់ខួប60ឆ្នាំនៃការបង្កើតតំណែងការទូតរវាងប្រទេសទាំងពីរនាឆ្នាំក្រោយហើយក៏នឹងកិច្ចការជួញចែកពីវិធានការជាស្ដែងដើម្បីពង្រឹងកិច្ច មហប្រតិបត្តិការសម្លឹងឈ្មោះទៅរកអនាគតផងដែរដំណើរចុងក្រោយនៃទស្សនកម្មរបស់លោកប្រធានទីតបដីមូននិងបំពេញទស្សនកម្មប្រទេសកម្ពុជាពីថ្ងៃទី14ដល់ថ្ងៃទី16ខែមីនាព្រមទាំងចូលក្រាបបង្គំគល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាប្រាបាទសម្តេចព្រះបរមនាថនរោដមសីហមុនីនិងជួបពិភាក្សាជាមួយនាយករដ្ឋមន្ត្រីកម្ពុជាសម្តេចតេជោហ៊ុនសែនដើម្បីផ្លាស់ប្តូរយោបល់ថាតើត្រូវធ្វើយ៉ាងដូចម្តេចក្នុងការពង្រឹងកិច្ចសហប្រតិបត្តិ បដការតដើម្បីភាពរុងរឿងទៅវិញទៅមកនៃប្រទេសទាំងពីរគូបញ្ជាក់ថាតាមសិកដែឆ្លងការពីវិមានប្រធានាធិបតីកូរ៉េខាងត្បូងទៀតថាប្រទេសប្រ៊ុយណេម៉ាឡេស៊ីនិងកម្ពុជាគឺជាដៃគូសហការដ៏សំខាន់នៃគោលនយោបាយភៀកខាងត្បូងថ្មីដែលជាអតិភិបមួយក្នុងចំណោមអតិភិបកំពូលកំពូលនៃរដ្ឋាភិបាលកូរ៉េខាងត្បូងដំណើរទស្សនកិច្ចរបស់លោកប្រធានាធិបតីមូនត្រូវបានរំពឹងថានឹងពង្រឹងចំណងមិត្តភាពនិងទំនាក់ទំនងនៃកិច្ចសហប្រតិបត្តិការក្នុងកម្រិត twe phieki ជាមួយនឹងບັນດາប្រទេសទាំងនេះបន្ថែមពីលើនេះໄດ້ດໍາເນີນទស្សនកិច្ចនេះនឹងជួយក្នុងការបង្កើតមូលដ្ឋានសម្រាប់សន្តិភាពនិងភាពរុងរឿងរបស់ប្រជាជននៅតាមដំបន់នេះមួយនេះមួយក្នុងក្របខ័ណ្ឌសហប្រតិបត្តិការជាមួយសហគមន៍អាស៊ានក្រោមគោលនយោបាយ New Southern Policy វាក៏ត្រូវបានគេរំពឹងផងដែរថានឹងជួយពង្រឹងមូលដ្ឋានគ្រឹះនៃកិច្ចសហប្រតិបត្តិការសម្រាប់ភាពជោគជ័យនៃការៀបចំកិច្ចប្រជុំកំពូលកូរ៉េខាងត្បូងអាស៊ានដែលនឹងត្រូវប្រព្រឹត្តទៅនៅលើទឹកដីកូរ៉េខាង ត្បូងនៅពេលកណ្តាលឆ្នាំ2019